ិវារត់ប្រណាំងម៉ារ៉ាតុងអន្តរជាតិចក្រភពអង្គរលើកទី9 Angkor Empire Marathon 2024នឹងចាប់ផ្ដើមជាផ្លូវការនាព្រឹកព្រលឹមថ្ងៃអាទិត្យទី4ខែសីហាឆ្នាំ2024នៅមុខប្រាសាទអង្គរវត្តខេត្តសៀមរាបដោយគិតមកដល់ត្រឹមព្រឹកថ្ងៃទី24ខែកក្កដាឆ្នាំ2024នេះមានអត្តពលិកជាតិអន្តរជាតិ 3,000 នាក់មកពី37ប្រទេសបានចុះឈ្មោះចូលរួមរត់ប្រណាំងក្នុងព្រឹត្តិការណ៍ដ៏ធំប្រចាំឆ្នាំនេះបើតាមការគូសបញ្ជាក់របស់លោកសែមផល្លានាយកចាត់ការទូតទិវាម៉ារ៉ាតុងអន្តរជាតិលោកសែមផល្លាមានប្រសាសន៍ថាពេលនេះមានអ្នកចុះឈ្មោះសរុប 2,924 នាក់ក្នុងនោះកីឡាករកីឡាការិនីកម្ពុជាបានចុះឈ្មោះចំនួន 2,122 នាក់និងជនបរទេស 802 នាក់មកពី36ប្រទេសដោយជប៉ុនមានអ្នកចុះឈ្មោះចូលរួមច្រើនជាងគេឈរនៅលំដាប់ទី1ចិនលេខ2និងវៀតណាមឈរនៅលេខ3ចំពោះវិញ្ញាសាម៉ារ៉ាតុង Full Marathon ចម្ងាយ42គីឡូម៉ែត្រមានអត្តពលិកចុះឈ្មោះរត់ចំនួន457នាក់វិញ្ញាសាពាក់កណ្ដាលម៉ារ៉ាតុង Half Marathon ចម្ងាយ21គីឡូម៉ែត្រចំនួន630នាក់វិញ្ញាសា10គីឡូម៉ែត្រ1380នាក់និងវិញ្ញាសារត់កំសាន្តលក្ខណៈគ្រួសារ3គីឡូម៉ែត្រមានចំនួន457នាក់គណៈកម្មការរៀបចំនឹងបន្តការទទួលចុះឈ្មោះពីថ្ងៃទៀតមុនដល់ថ្ងៃបិទបញ្ជីនៃការចុះឈ្មោះដោយសារនៅសល់សម្ភារៈសម្រាប់អត្តពលិកតិចតួចប៉ុណ្ណោះលោកសែនផល្លាក៏បានសំណូមពរដល់ប្រជាពលរដ្ឋដែលធ្វើដំណើរតាមដងផ្លូវដែលមានការរត់របស់អត្តពលិកសូមមេត្តាយោគយល់ចំពោះការរៀបចំនេះដោយឈប់ដើម្បីសម្រួលដល់ការរត់កុំឲ្យកើតមានគ្រោះថ្នាក់កើតឡើងការបិទផ្លូវគឺជារឿងសំខាន់ព្រោះបើបិទមិនបានល្អអាចនឹងមានបញ្ហាកើតឡើងពេលការប្រកួតចាប់ផ្ដើមប្រសិនជាមានរថយន្តបើកឆ្លងកាត់ហើយធ្វើឲ្យការរៀបចំរបស់យើងក៏បរាជ័យដែរដោយជាប់នៅរូបភាពមិនល្អផងដែរយោងតាមប្រសាសន៍របស់ឯកឧត្តមវត្តចម្រើនអគ្គលេខាធិការគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជា NOCC ក្នុងសន្និសីទសារព័ត៌មានកាលពីចុងខែមិថុនាឆ្នាំ2024កន្លងមកថាទិវារត់ប្រណាំងម៉ារ៉ាតុងអន្តរជាតិចក្រភពអង្គរមានគោលដៅចម្បងស្វែងរកថវិកាជួយដល់មន្ទីរពេទ្យគន្ធបុប្ផានិងជួយទាក់ទាញភ្ញៀវទេសចរអន្តរជាតិឲ្យមកទស្សនាតំបន់អង្គរដោយសារខែសីហានេះជារដូវភ្លៀងដូច្នេះភ្ញៀវទេសចរមានការធ្លាក់ចុះទិវារត់ប្រណាំងម៉ារ៉ាតុងអន្តរជាតិចក្រភពអង្គរដើម្បីស្ដារមុខមាត់ឡើងវិស័យទេសចរខេត្តសៀមរាបដល់ប្រជាជនដែលប្រកបមុខរបររកស៊ីនៅខេត្តនេះហើយក៏ស្វែងរកមូលនិធិជួយដល់កិច្ចការសប្បុរសធម៌មិនមែនដើម្បីស្វែងរកប្រាក់ចំណេញនោះឡើយព្រោះថវិការកបានទិវាប្រណាំងអន្តរជាតិមួយនេះជារៀងរាល់ឆ្នាំតែងយកទៅធ្វើមនុស្សធម៌ដល់មន្ទីរពេទ្យគន្ធបុប្ផា